ស្ដីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកនាងមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថារបៀបគិតអំពីបញ្ហាព្រះគម្ពីរយោបចំព ুক 5ខ7 មនុស្សកើតមកតាំងតមានសក្តិវេទនីដូចជាផ្ការផ្គ្រឿងចេះតែហើទៅលើដែរព្រះកម្ពីយោបចម្ពុ5ខ7ព្រះម្នាក់ស្ដាប់ជាទីមេត្រីគៀននោណាម្នាក់ស្គល់បញ្ហាដែលខ្ញុំបានជួបនេះឡើយបាទនេះជាឃ្លាមួយក្នុងបទចម្រៀងពីបុរាណប៉ុន្តែឃ្លានេះវាសពថ្ងៃប្រហែលជាមានភាពសុក្រិតជាងដោយសរសេរថាគៀននោណាស្គល់បញ្ហាដែលខ្ញុំជួបឡើយ គ្មាននរណាស្គាល់ឡើយក្រៅពីម្ដសម្លាញ់អ្នកចិត្តខាងខ្ញុំមដាយខ្ញុំប៉ែត្្មិញខ្ញុំនិងស្រ្តីមួយចំនួនដែលខ្ញុំបានអង្គុយនៅចិត្តលើលានក្រុងកាលពីម្សិលមិញនៅក្នុងចំណោមសាច់រឿងដ៏ចម្ណាស់បំផុតនៅក្នុងព្រះគម្ពីរការគម្ពីរយ៉ូបបានកត់ត្រានៅប្រសាសរបស់លោកអេលីផាសដូចនេះថាមនុស្សកើតមកតែងតែមានសក្តីវេទនាដូចជាផ្កាផ្លឿងចេះតែហើទៅលើដែព្រះគម្ពីរយ៉ូបជំពូក5ខ7 ក្លៀដល់ពិតការពី5000ឆ្នាំមុនក៏នៅតែពិតដល់សពថ្ងៃនេះដែរបញ្ហាកើតឡើងនៅក្នុងទម្រងគ្រប់ប្រភេទនិងគ្រប់សក្តិព័រនីអស់រយៈពេលជាច្រើនសតវតមនុស្សបានគិតថាបើអ្នកជាមនុស្សល្អគ្រប់គ្រាន់បរិសុទ្ធគ្រប់គ្រាន់ឬសុចរិតគ្រប់គ្រាន់នោះអ្នកនឹងមិនជួបបញ្ហាអីទេប៉ុន្តែការពិតនោះគឺថាបញ្ហាគឺជាលទ្ធផលចេញពីការរសនៅក្នុងពិភពលោកដែលមិនល្អឥតខ្ចោះបាក់បែកនិងពេញដោយអំពើបាប គ្មាននរណាអាចរួចខ្លួនពីបញ្ហាបានឡើយហើយក៏គ្មាននរណាមានអាក្រក់ខ្លាំងពេកដែលมันអាចទៅទួលជំនួយពីព្រះជាម្ចាស់បាននោះឡើយនៅពេលដែលយើងជួបបញ្ហាចិននិច្ឆការយើងចាប់បានសម្លឹងរោគមឺលហេតផលទាំងចិត្តរបស់យើងស្រែកឡើងថាហេតអីហេតអវ័យព្រះអង្គហេតអវ័យបានជាខ្ញុំចឹងការសួរបែបនេះมันត្រូវឡើយហើយវាមិនដែលមានចម្លើយដែលត្រឹមត្រូវសម្រាប់សំណួរដែលខុសនោះទេលោក Arthur Ashe បានយល់អំពីការនេះអាយុគាត់ត្រូវបានកាត់បន្ថយដោយសារតែមានរោគហ៊ីវនៅពេលដែលគេបានបញ្ចុះជាមួយគាត់ក្នុងពេលធ្វើការវះកាត់ដំងលោកអាឆេជាបរោះដ៏អស្ចារ្យជាអតពុគ្គលិកដ៏ឆ្នើមនិងជាបរោះគំរូម្នាក់គាត់ជាមនុស្សម្នាក់ដែលមិនក្រាន់តែមានជោគជ័យក្នុងជីវិតប៉ុណ្ណោះទេប៉ុន្តែគាត់ក៏ដ ᅡ លទួជាអ្នកលើកតម្កើងដ៏អស្ចារ្យម្នាក់ដល់មនុស្សដែលកំពុងតែជួបឧបសគ្គនៅក្នុងជីវិតផងដែរព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ នៅពេលដែលគាត់អាចសួរសំណួរថាហេតអវេយបានជាខ្ញុំយ៉ាងដូចនេះព្រះអង្គប៉ុន្តែគាត់បែកជាមានប្រសាទទៅវិញដូចនេះថានោះខ្ញុំនឹងសួរថាហេតអវេយខ្ញុំអំពីព្រះពររបស់ខ្ញុំវិញហេតអវេយបានជាខ្ញុំឈ្នះពៀន Veythinis Wemladen ហេតអវេយបានជាខ្ញុំរៀបការជាមួយស្ត្រីម្នាក់ដ៏ស្អាតពេញដោយអំណោយទានហើយមានកូនម្នាក់ដ៏អស្ចារ្យចឹងលោក Stanley Colyn ក៏មានចិត្ដគំនិតបែបនេះដែរ គ <chat> ្រូបង្រៀនព្រះគម្ពីរនឹងជីវិក្ម ෙන් ដ៏មានទេពកោសល្យម្នាក់នេះបានដួលសន្លប់ដោយសារតែកាំងបេះដូងនៅពេលដែលគាត់គេងសម្រាកនៅក្នុងបន្ទិវាពេទ្យគាត់បានគិតអំពីសន្តបាតដែលគាត់ត្រូវលុបចោលហើយគាត់ចាប់ផ្តើមមានអារម្មណ៍សោកស្ដាយសម្រាប់ខ្លួនឯងគាត់ក៏មានសំណួរផ្សេងៗថាហេតុអ្វីបានជាខ្ញុំព្រះអង្គសូមទ្រង់មើលពីការអឆាចារ្យទាំងអស់នេះដែលខ្ញុំកំពុងតែធ្វើសម្រាប់ទ្រង់ចោះបន្ទាប់មកលោក Stanley បាននិយាយថា វិព្រីបិដូចជាគាត់បានលឺសំឡេងខ្ទរចេញពីសំឡេងរបស់គាត់ថា head away មិនមែនជាអ្នកនៅពេលដែលលោកអ្នកចាប់ដើមសួរថា head away មិនមែនជាខ្ញុំលោកអ្នកឈប់ដាក់ព្រះជាម្ចាស់ជាសត្រូវរបស់អ្នកហើយរៀនថាទ្រង់ជាមិត្តសំឡាញ់របស់លោកអ្នកអ្វីដែលគួរចម្លែកនោះគឺថាមនុស្សជាច្រើនមិនធ្លាប់គិតច្បាស់អំពីព្រះជាម្ចាស់តេតួងទៅនឹងជីវិតឡើយរហូតដល់គេជួបបញ្ហាទើបគេចាប់ដើមគិតពីព្រះ ហើយមួយរំពេចគេបែរជាគិតថាទ្រងជាសត្រូវរបស់គេទៅវិញដែលនាំឲ្យគេជួបបញ្ហាទាំងនេះគ្រូអធិប្បាយនឹងគ្រូកុំវិលដល់លបិលបាញ់ម្នាក់នៅសតវត្សទី17នៅក្រមជំនុំ Canterbury លោក John Thlutson ធ្លាប់មានប្រសាសន៍ថាទោះបីរាល់ទុកវេទនាវាអាក្រក់ក៏ដោយប៉ុន្តែវាក៏ល្អសម្រាប់យើងដែរត្បិតវាជួយឲ្យយើងរកឃើញរោគគីរបស់យើងហើយជួយព្យាបាលយើងតើលោកអ្នកជឿលើឃ្លានេះដែរឬទេ សម្រាប់ពេលនេះសម្រាប់ពិចារណាលឺ clear ថាវាជួយឲ្យយើងរកឃើញរោគគីរបស់យើងនិងជួយព្យាបាលយើងតើមុខនេះអាចឃើញការល្អចេញពីបញ្ហាដែរឬទេដែលអាចជាផ្នែកមួយនៃការព្យាបាលផងដែរមនុស្សគ្រប់គ្នាដែលជួបបញ្ហាអាចរសคล้ายជាមនុស្សកាន់តែប្រសាការតឹងមាំដោយសារតែបញ្ហានោះឬក៏คล้ายជាមនុស្សដែលមានចិត្តជួចជော့បាក់ទឹកចិត្តដោយសារតែបញ្ហានោះប្រសាជាងមុនឬក៏អន់ជាងមុន នេះជាហេតុផលដែលលោកព្រះជាករៃហនុមបានស្រាយឡើងថាព្រះអម្ចាស់មានប្រហើរតីសបបរោព្រះអង្គជាជំរូកនៅគ្រាមានអសនព្រះអង្គមើលថែទាំអស់អ្នកដែលផ្ញើជីវិតលើព្រះអង្គព្រះគម្ពីរណាហូមជំពូកទី1ខ7ដូចជាការគម្ពីរយូបចែងផងដែរថាមនុស្សកើតមកតែងតែមានស្ក្តីវេទនាប៉ុន្តែវាមិនមែនជាស្ក្តីវេទនាដែលនាំយើងឲ្យកាន់តែវេទនានោះឡើយប៉ុន្តែវាជាកំហុសមួយ ដែលយាងអាចរៀនបានសូមគិតអំពីការនេះហើយសម្រាប់ចុះថាលោកអ្នកនឹងសួរសំណួរមួយថា head away ខ្ញុំឬក៏ head away មិនមែនខ្ញុំសូមអគុណសូមព្រះជម្រាបប្រទានពរលោកអ្នកអាចអានបន្ថែមពីក្នុងព្រះកម្ពីយោបជំពូក1ខទី1ដល់ខទី22 អមបានមិញនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org